ក្តីសង្ឃឹម50 50បងព្រោះអីគេក៏ល្អយើងក៏ល្អមានចាំមើល លទ្ធផលដល់ថ្ងៃបង បងប្អូនដឹមសារ៉ាបងប្រុសបង្កើតរបស់កីឡាករដឹមសារ៉ុមកំពុងសម្រុកវឹកហាត់ខ្លាំងមែនទែនដើម្បីត្រៀមទទួលជើងខ្លាំងមកពីអង់គ្លេសនាចុងសប្តាហ៍នេះនៅស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាដឹមសារ៉ាគឺជាជើងខ្លាំងប្រចាំក្លឹប MSJ គុនខ្មែររូបគេគឺជាកីឡាករមួយរូបដែលតាំងតែងក្នុងការវឹកហាត់និងតែងតែត្រៀមខ្លួនបានល្អជានិច្ចនៅរាល់មុនការប្រកួតជាក់ស្ដែងដូចវីដេអូដែលបងប្អូនកំពុងតែបានទស្សនានេះគឺរូបគេកំពុងតែព្យាយាមវឹកហាត់ខ្លាំងមែនទែន ជុំវិញនឹងការប្រកួតនៅចុងសប្តាហ៍នេះផងដែរដឹមសារ៉ាបានលើកឡើងថាជើងខ្លាំងមកពីអង់គ្លេសនេះគោមិនធម្មតាដែរគឺរូបគេធ្លាប់ប៉ះជាមួយនឹងសិស្សគ្រូឆ្នើមគឺកីឡាករពេជ្រម៉ាណែតពាក់ព័ន្ធទៅនឹងជំនួបនាចុងសប្តាហ៍នេះផងដែរដឹមសារ៉ាបានឲ្យដឹងថារូបគេបានត្រៀមខ្លួនរួចរាល់សម្រាប់ការប្រកួតមួយនេះជាមួយនឹងការត្រៀមខ្លួនបានល្អអ្នកលេងគុនខ្មែរដែលកំពុងតឡើងកោតរូបនេះថែមទាំងបដិញ្ញាថានឹងធ្វើឲ្យបានល្អបំផុតសម្រាប់ការប្រកួតមួយនេះផងដែរតោះបងប្អូនទៅស្ដាប់ការលើកឡើងរបស់កីឡាករដឹមសារ៉ាទាំងអស់គ្នា ទេសួរបង មិនដែរអឺមានឈ្មោះប្រកួតដល់សប្តាហ៍ហ្នឹង មានបងមាន ប្រកួតនៅណាដែរ ប្រកួតនៅតតកបង ហើយប៉ះជាមួយកីឡាករណាដែរ អឺប៉ះជាមួយកីឡាករបរទេសបង មិនដែរបានដឹងពីសមត្ថភាពវាខ្លះដែរ សមត្ថភាពដូចធ្លាប់ចាញ់ពេជ្រម៉ាណែតបង ហើយខ្ញុំមិនដែរការវឹកហាត់ក៏ដូចជាការត្រៀមខ្លួនសម្រាប់ជួបជាមួយនឹងបរទេសនេះអឺ ការត្រៀមខ្ញុំការត្រៀមខ្លួនខ្ញុំបាន70%បង ហើយអឺចំពោះក្តីសង្ឃឹមមិនដែរជាមួយនឹងកីឡាករបរទេស អឺក្តីសង្ឃឹម50 50បងព្រោះអីគេក៏ល្អយើងក៏ល្អមានចាំមើល លទ្ធផលដល់ថ្ងៃបង អឺកីឡាករប្រភេទអីដែរអឺដែលបរទេសដែលយើងត្រូវជួបសប្តាហ៍ហ្នឹងចឹង អឺជាកីឡាករដើរចូលវាយបង យើងកីឡាករបុកហ៎ បាទ អចំពោះសារ៉ាអឺយ៉ាងមិនដែរធ្លាប់ប៉ះជាមួយបរទេសដែរបុកបុកអញ្ចឹងហ៎ ធ្លាប់បងធ្លាប់ច្រើន អាចអាចអាចអង្គជាឧបសគ្គអីសម្រាប់ដៃគូសប្តាហ៍នេះ អឺតាមឧបសគ្គអត់ទេបងអត់អីគ្រាន់តែគេរឿងខ្ពស់ជាងអញ្ចឹងបង ខ្ពស់ជាង បាទ ហើយគេមកធ្លាប់ធ្លាប់មកយើងនេះបានច្រើនដង អឺដូចគេធ្លាប់មកតែមិនម្ដងមកឆែកទៅឃើញប៉ះមួយពេជ្រម៉ាណែតម្ដងចាញ់បន្ទុកពេជ្រម៉ាណែត តែទឹកទឹកម្នាក់ បាទ